Okay, xin สวัสดีអ្នកនរស្គីអញ្ចឹងត្រឡប់ខ្សែជាថ្មីមកកាន់វីដេអូភាគទី5ដែលយើងនឹងនិយាយតកតងជាមួយនឹង material ហើយនឹង scaffold បាទអញ្ចឹងកាលពីវីដេអូមុនយើងបាននិយាយតកតងជាមួយនឹងការ create project flutter ហើយនឹងការហើយនឹងយល់តកតងជាមួយនឹង folder structure បាទរបស់ flutter បន្តិចអញ្ចឹងនៅក្នុងវីដេអូនេះយើងនឹង តែទៅហើយគឺយើងទៅដល់ material ហើយនិង scaffold អញ្ចឹងវាសំខាន់មែនតើអ្នកនរពេលដែលយើងចាប់ដើមជាមួយនឹង flutter យើងត្រូវយល់តកតងជាមួយនឹង material material app ហើយនិង scaffold people material app វានៅពីខាងលើ scaffold អញ្ចឹងយើងត្រូវយល់ material app មុនសិនអូខេប៉ិនយ៉ាងណាស់ក្តីគឺនៅក្នុងវីដេអូមុនគឺយើងបាន run តកតងជាមួយនឹងជាមួយនឹង web បាទ ចឹងនៅក្នុងវីដេអូនេះយើងរ៉ាន់មួយ Android emulator ម្ដងអញ្ចឹងនៅក្នុងនេះបើសិនជាយើងចូលមកដំបូងវាអត់មាន Android emulator ទេអ្នកនាងត្រូវគ្លីកទៅលើ device manager នេះហើយយើងអាចបើសិនជាអ្នកនាងអត់ទាន់មានទេអ្នកនាងចុច create device ហើយអ្នកនាងចូល download ទៅមាន phone tablet tv អីផ្សេងៗប៉ុន្តែយើងយក phone មកបាទព្រោះយើងមិនអាចទៅរ៉ាន់ tv អីនៅលើនឹងបានទេបាទ ទៅបាយវារ៉ាន់បានក៏យើងបាក់យកដែរលើក ਲੈ ងតែអ្នកនរគ្នា develop ទៅមួយនឹង Android TV អីចឹងទៅបាទ TV tablet អីចឹងចាំយកវាបាទប៉ុតបើលើនឹងយើងគ្រាន់តែហ៊ានទឹមហ៊ានទេយើងចាប់ផ្ដើមអញ្ចឹងយើងយក mobile មកយើងយក phone មកហើយតាក់តងជាមួយនឹងកន្លែង download នេះវាវាមាន Play Store កន្លែងនេះអញ្ចឹង Android នេះវាមាន Android emulator នេះអាខ្លះអត់មាន App Store ទេ Play Store ទេបាទអាខ្លះវាមានតែ Android OS ធម្មតាបាទអញ្ចឹងបើសិនជាយើងមើលទៅយើងមានឃើញ App Store Play Store sorry Play Store អញ្ចឹងយើងដោនឡូតមកវាបាន Play Store ដែរអញ្ចឹងវាអាស្រ័យទៅលើតម្រូវការរបស់អ្នកនាក់គ្នាបើអ្នកនាក់គ្នាចង់បាន Play Store ហៅមើលអាណាមាន Play Store ទៅហើយឧទាហរណ៍ថាអ្នកនេះឆ្ល lãiman Pixel 5 បងប្អូនខ្ញុំខ្ញុំយក pixel 2ហើយខ្ញុំចុច next មកហើយបើស្ងក្នុងករណីយើងចង់ download យើងអាច select ទៅលើអាមួយទៅនេះបាទយើង select ទៅហើយខ្ញុំ download ហើយវាមាន version របស់វាមាន32 31 30 29ចឹងទៅយើងឆောင်းបានមួយណា Android version មួយណានេះ Android version 10.0 Android version 7.0 7.1.1សេងៗបងប្អូនខ្ញុំយក30 Android 30បាទ អ uh, ឺ well API level របស់វាហើយ Android version 11.1បាទអញ្ចឹងយើងឯចុចនិចទៅវាដោនឡូតហើយប៉ុន្តែដោយសារខ្ញុំដោនឡូតហើយអញ្ចឹងខ្ញុំអត់ចាំអាចដោនឡូតតិចទេឥឡូវខ្ញុំចុច run តែម្ដងដើម្បីកុំឲ្យខាតពេលយើង you អូខេចុច run អូខេអញ្ចឹងអស់អស់រយៈកាលដល់ you lung បាទទីបំផុត Flutter របស់យើងក៏បាន run ចេញបាទ hay ật đặng tha emulator nơ na ba pô IDE ខ្ញុំទើប update នោះ okay Ờ អញ្ចឹងខ្ញុំជិះរកមើលអា okay នៅក្រុមនេះ emulator ចុចមកចេញអញ្ចឹងយើងដកវាចេញទុក emulator បានហើយ okay ហើយយើង zoom តិចមកដោះនេះចេញ okay ប៉ណ្ណឹងល្មមយើងសិអូខេ yeah ចេញមកណាបែអញ្ចឹងដោយសារតែខ្ញុំ record phone ខ្ញុំ run view phone អញ្ចឹងវា slow បន្តិចគ្នាយើងប៉ុន្តែអត់អីទេតោះយើងទៅទៀតហឺហឺអូខេអញ្ចឹងពេលយើង scroll មកលើមកយើងឃើញមាន material app អូខេយើងឃើញមាន material app បាទជា root widget ហើយបន្ទាប់មកបានគេហៅវិចិត្រមួយចូលទៅទៀតបាទជាទូទៅគេធ្វើបែបហ្នឹងគេអត់ចង់ឲ្យ material material app នេះចបុកចបល់ជាមួយនឹងអឺវិចិត្រមួយទៀតបាទជាជាសັບវិចិត្រដែលយើងត្រូវ design screen យើងចេញមកជាទូទៅគេបាញ់ចែកបែបហ្នឹងអូខេអញ្ចឹងយើងខ្ញុំនឹងលុប code នឹងចោលអស់ហើយយើងទៅសេមកវិញដើម្បីឲ្យអ្នកនរគ្នាបានឃើញថាតើ ដើម្បីយើងបាន screen បែបហ្នឹងបាទដើម្បីយើងបានចេញបែបហ្នឹងតែយើងត្រូវធ្វើមិនបាទអូខេអញ្ចឹងដំបូងប្រអស់គឺយើងត្រូវ export exportage បាទ export material បាទ material material. . Sorry. Material material. . sorry មាន material up ទេបាទ export material.dot បន្ទាប់មកយើងមាន void function យើងមួយដើម្បីយើង run up អញ្ចឹងគឺ void main អាចដាក់អីក្រៅពី void main បាននេះបន្ទាប់មកយើងអាច call uh, function run app បន្ទាប់មកកន្លែងនេះវាត្រូវការ widget មួយហើយកន្លែងនេះយើងអាច provide ជា root widget របស់វាដែលនៅក្នុង root widget ហ្នឹងគឺមាន material app អូខេអញ្ចឹងយើងអាចបង្កើត state less មួយមកបាទអញ្ចឹងនៅក្នុងវីដេអូក្រោយខ្ញុំនឹងពន្យល់អ្នកគ្នាថាស្អីទៅ state less បាទអញ្ចឹងយើងគ្រាន់តែវាយ st LIWS មកហើយ enter ទៅវា generate ឲ្យយើងហ៎គឺមាន class មួយដែលត្រូវបាន extend ចេញពី state less widget ហើយយើងមាន constructor យើងមាន function យើងមាន widget build អញ្ចឹងយើងដាក់ឈ្មោះឲ្យវាមកឧទាហរណ៍ឥឡូវយើងដាក់ឈ្មោះថា home អញ្ចឹងចாអូខេអញ្ចឹងយើងហៅ home ហ្នឹងចូលទៅក្នុងបាទ run app ហ្នឹងទៅបាទអូខេយើងយើងហៅ home ហ្នឹងចូលទៅក្នុង run app ហ្នឹងទៅ បន្តមកកន្លែងនេះមិនមែន return container ទេគឺយើង return material app បាទ material app បាទអញ្ចឹង material app នេះក៏ជាវិជ្ជាដែរបាទអញ្ចឹងយើងប្រើវាដើម្បីយើង apply style បែប material អូខេវាមានដូចជាអឺការកំណត់នៅ default font ការកំណត់នៅ default color បាទយើងមាន route យើងមាន home property ដែលត្រូវអឺ បងថា screen ណាដែលត្រូវ load មកមុនគេពេលដែលយើង run អូខេអញ្ចឹងយើងចាប់ផ្ដើមទៅជាមួយ home property មុនគេចុះបាទអូខេអញ្ចឹង home property នេះគឺជាកន្លែងដែលយើងត្រូវប្រាប់ flutter ថានៅពេលដែល run ចេញមកតាបូលហ្នឹងតើនឹង run screen បែប mex ចេញមកបាទប៉ុន្តែជទូទៅ home screen ហ្នឹងយើងអាច return ជា scaffold យើងអាច return ជាអីទៅបាទប៉ុន្តែ ដើម្ប <sharp> <S drop> ីឲ្យយើងរៀង clean បន្តិចអានឹងយើងធ្វើជា root <roku> view ចិត្តទៅហើយចាំយើងបង្កើត view ចិត្តមួយទៀតខាងក្រៅបាទអញ្ចឹងអានេះយើងអាចបង្កើតជា stateful អញ្ចឹងកុំភ័យកុំបារម្ភនៅក្នុងវីដេអូក្រោយខ្ញុំនឹងពន្យល់អ្នកទាំងអស់គ្នាថា stateless stateful នឹងគឺជាអីហេតុអីបានមាន stateless ផងមាន stateful ផងតាពីនេះវាខុសគ្នាម៉េចនៅក្នុងវីដេអូក្រោយខ្ញុំនឹងបកស្រាយអូខេអញ្ចឹងខ្ញុំនឹងបង្កើត ហើយនេះមួយដាក់ class វាឈ្មោះថា home screen អូខេ home screen យ៉ាហើយយើងហៅអា home screen នឹងចូលទៅដាក់ទៅក្នុង property home របស់ material app គឺដើម្បីបញ្ជាក់ថានៅពេលដែល app រ៉ាន់ចេញមកដំបូងហ្នឹងបាទនៅពេលដែល app យើងរ៉ាន់ចេញមកដំបូងគឺយើងនឹងបង្ហាញ screen តាមវិចិត្រមួយនេះបាទអូខេអូខេអញ្ចឹងកន្លែងនេះវាមាន warning យើងតិចវា loan ពូលភ្លើងមកវាចង់ប្រាប់យើងថាចង់ឲ្យ ថែមនៅ const បាទ keyword const គឺមានន័យថា constant មានន័យថាយើងអាចមានការផ្លាស់ប្ដូរអីទេហ្នឹងអូខេអញ្ចឹងនេះគឺ material app បាទអូខេអញ្ចឹង material app ហ្នឹងគឺយើងប្រើដើម្បី design បែប style របស់ material ហើយកន្លែងនេះយើងប្រហែលជាត្រូវ return នៅ scaffold មែនទេប្រហែលទេបាទយើងត្រូវ return នៅ scaffold 23 men return scaffold តែយើង return container យើង return អីក៏បានដែរពីពួកនៅក្នុង flutter everything នឹងគឺជា widget ដូច្នេះអឺយើងអាច return អីក៏បានដែរឲ្យតែជា widget ប៉ុន្តែពេលដែលយើង design app ដំបូងហ្នឹងយើងត្រូវស្គាល់ថាតើ widget ណាខ្លះដែលយើងត្រូវដាក់វាមុនគេបាទដូចជា material app ដូចជា scaffold ជាណាអញ្ចឹង Scaffold អត so no ់មានអ្វីវិបត្តិយោទេទាំងអស់គ្នា Scaffold វាគ្រាន់តែជា widget មួយដែលវា provide យើងនៅ basically out ដោយអ្នកទាំងអស់គ្នាបានឃើញអញ្ចឹងនៅក្នុងនេះយើងមាន AppBar កន្លែងផ្ទាំងមីនុយខាងលើនេះគេដាក់ថា Flutter demo home page នេះអញ្ចឹងអានឹងគឺជា AppBar អញ្ចឹងបើសិនជាយើងប្រើ Scaffold ទៅ យើងមានដូចជាអីគេបាទយើងមាន appa មានអីនឹងហើយស្រាច់មានន័យថាយើងអត់ចាំបាច់ design អីច្រើនទេហើយវាមានផ្ទាំងពណ៌សសនេះដែលជាគេហៅថា body គឺជាផ្ទៃអឺដែលយើងត្រូវទៅសិយកូតនៅនឹងដើម្បីកំណត់ layout របស់យើងចេញមកយ៉ាងម៉េចអីយ៉ាងម៉េចហើយដូចជាអានេះគេហៅថា floating action button អញ្ចឹង floating action button ហ្នឹងគឺវាក៏នៅក្នុង scaffold ដែរហើយ សម្បត្តិដែលនៅក្នុង scaffold ហ្នឹងវាមានដូចជា traveler បាទវាមានដូចជាអីគេ tab bar អញ្ចឹងខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអូខេ Wait ខ្ញុំនឹងបង្ហាញរូបភាពឲ្យអ្នកទាំងអស់គ្នាបានស្គាល់ โอเคអត់អីទេ wait Horizon ឃើញបាត់តើណាអ្នកនរគ្នាបាទโอเค Horizon អត់ឃើញបាត់ហើយអត់អីទេបាទអត់បាញ់ហ่าទេយើងទៅសិនបាទអញ្ចឹងខ្ញុំនឹងបញ្យលអ្នកនរគ្នាប៉ុណ្ណឹងហើយនេះវារឺបន្តិចដោយសារតែខ្ញុំវាវាអូតូ save ហើយវាចេញបែបហ្នឹងមកដោយសារតែ អឺពេលដែលយើងលុប code ចោលទាំងអស់យើងត្រូវរันវាឡើងវិញម្ដងទៀតអូខេដើម្បីឲ្យវា sync ទៅជាមួយ simulator ជាមួយនឹង code ថ្មីរបស់យើងអូខេអញ្ចឹង scaffold វាគឺជា basic layout មានន័យថាវាមានដូចជា traveler មានដូចជា app bar មានដូចជា tab bar មានដូចជា bottom navigation bar ដែលនៅខាងក្រោមនេះអញ្ចឹងបាទអញ្ចឹងវាគឺជា basic layout បាទយើងត្រូវការ scaffold ហ្នឹងដើម្បីមក អឺបកកើតជាជា layout ឲ្យយើងដើម្បីយើងមានភាពងាយស្រួលនៅក្នុងការយើងគ្រាន់តែបោះ item ចូលទៅយើងគ្រាន់តែចង់ចេញមិនចេញមិនចឹងបោះវាចូលទៅបាទអញ្ចឹងយើងអត់ប្របាកអីឲ្យយើងអចាំបាច់ manual design ទេអញ្ចឹង scaffold នេះបើសិនជាយើងឡើងទៅលើ internet យើង research វា scaffold វាទៅជាចេញស្អីបទាឯណានេះនោះអញ្ចឹងអត់យល់ទេបាទ scaffold យើងបកប្រែមកក៏វាអត់យល់ដែរអញ្ចឹង ខ្ញុំអាចឲ្យយល់ន័យរបស់វាថាវាគឺជា basic layout សម្រាប់កន្លែងដែលយើងកំណត់ layout មានន័យថានៅក្នុងនឹងវាមានដូចជា app bar មានដូចជា bottom navigation bar drawer floating action button ឯងផ្សេងៗបាទអញ្ចឹងនៅក្នុងនឹងវាមានស្រាប់ស្រាប់ឲ្យយើងអូខេអញ្ចឹងយើងបានឃើញនៅក្នុង screen យើងឃើញមានផ្ទាំងប៉ូសអញ្ចឹងបាទយើងឃើញមានផ្ទាំងប៉ូសអញ្ចឹងអញ្ចឹងផ្ទាំងប៉ូសនឹងវាបច្ច័យប្រៀបថាយើងអត់តวนបាន design អីទេបាទព្រោះអី scaffold by default វ uh, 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 ាអត់មាន property អីវាអត់មានអឺអីកើតឡើងអីទាំងអស់លូសត្រាតើយើងដាក់ឲ្យវាអញ្ចឹងនៅក្នុង scaffold គឺវាមាន property ច្រើនបាទប៉ុន្តែដើម្បីយើងចង់បង្ហាញ app bar ដែលជាផ្ទាំងអឺ header ខាងលើកឡែងក្បាលហ្នឹងបាទជឹងអាចដាក់ថា app bar បាទហើយអញ្ចឹងពេលដែលយើងដាក់ app bar យើងត្រូវហៅ class app bar មួយមកតង់ទៀត បាទអាប់បានមកតង់ទៀតអូខេអញ្ចឹងយើងអាចដាក់ throw roll ឲ្យវា throw roll ហីគេអូខេអញ្ចឹង throw roll បាទកុំតែឲ្យ slow តិចជាស្រ័យ record video ផងអីផងអញ្ចឹង throw roll នេះវាមិនមិនត្រូវຕົວជា string ទេដូចនេះដូចអ្នកទាំងអស់គ្នាឃើញតែ throw roll អញ្ចឹងតិចច្រឡំទៅ say string យើងធម្មតាអីចឹងទៅ hello world អីចឹងតែ we are តតួទេលូត្រាតែអ្នកទាំងអស់គ្នាដាក់ thick wit chat ឲ្យវាមួយទៀតហើយអ្នកទាំងអស់គ្នាអាច say double quote ក៏បាន singar fort កបបានហើយអ្នកងាយអាចដាក់ demo demo app flutter អញ្ចឹងដែរហើយកន្លែងនេះ we warning របស់យើងបែ we warning យើងដោយសារតែ we គិតថាកន្លែង thread វិចិត្តនឹងវាអត់មានការផ្លាស់ប្ដូរទេអញ្ចឹងយើងអាចដាក់ដោយ constant បាទអញ្ចឹង constant មានន័យថាយើងអត់មានការឆេញអីទេហើយយើងងាយស្រួលទេយើងចុច save មួយទៅអញ្ចឹងយើងនឹងបានឃើញ app បានបាទចាំវាមកស្ទុះយើង hold reload វា okay អាចកុំព្យូទ័រវ all... ja ាស្លូបន្តិចបែយើង record video ផងអីផងបាទ okay នេះ demo app flutter okay អញ្ចឹងនៅក្នុង appa គឺ property សំខាន់សំខាន់របស់វាមានដូចជា appa flutter bottom navigation bar អញ្ចឹងឥឡូវយើងហ៊ានតទៅមួយ body okay body អញ្ចឹង body នេះគឺជាផ្នែកកន្លែងនេះបាទជាផ្នែកសសនេះបាទអាសសហ្នឹងសិទ្ធទៅជា body ទាំងអស់បាទអញ្ចឹងវាមាន prop ទី1ឈ្មោះ body អញ្ចឹងខ្ញុំនឹងដាក់មួយ center widget បាទ center widget អញ្ចឹង center នេះវាក៏ជា widget មួយដែរយើងប្រើវាដើម្បីឲ្យ item របស់យើង widget ផ្សេងផ្សេងគឺទៅស្ថិតនៅចំកណ្ដាល screen អូខេ អញ so nice? so so ្ច so so ឹងន so ៅក្ន so ុង center widget គឺវាមាន property មួយទៀតឈ្មោះថា child អញ្ចឹង child នឹងមានមានពីរមាន children ហើយនិង child បើមិនដូច្នេះយើងប្រើ children មានន័យថាយើងអាចដាក់ multiple widget បានចូលទៅក្នុងហ្នឹងប៉ុន្តែបើឃើញតែ child ហើយមានន័យថាយើងអាចដាក់ widget បានតែមួយប៉ុណ្ណោះប៉ុន្តែបើដូច្នេះនៅក្នុង child នឹងយើងអាចដាក់ជា column បាទអញ្ចឹងមានន័យអាចថាយើងអាចទៅ say អីគេ មានន័យថាយើងធ្វើទៅបាត់ទៅយើងប្រើសេនធឺមែនហើយមាន property children ប៉ុន្តែយើងដាក់កលំចូលពួកអីកលំពីមាន property children មានន័យថាយើងអាចដាក់ item ចូលបានច្រើនបាទអូខេអញ្ចឹងយើងអាចដាក់ថាអីគេអូខេមិញគេដាក់ថាមែន You can click button ពួកអីចឹងដាក់អញ្ចឹងទៅដាក់តាមយើងខ្ញុំដាក់តាមគេបាទ You can click button many time okay បាទអញ្ចឹងនៅពេលដែលយើងដាក់វិធចិត្តចោលច្រើនហើយយើង spray ដោយ kama មានន័យថាយើងមានវិធចិត្តច្រើនអញ្ចឹងអឺដោយសារតែយើងត្រូវការនៅកາງក្រុមយើងទៅໃសវិធចិត្តផ្សេងអញ្ចឹងយើងត្រូវការអីគេបាទអញ្ចឹងយើងត្រូវការ spray វាត្រូវការផ្ដាច់វាដោយ kama ហើយកន្លែងនេះកុំអោយ ID យើង warning ដាក់ kon ហើយវាមួយតាបាទដាក់ kon keyword ហើយវាមួយមកអញ្ចឹងទៅវាឈប់អា warning ហ្នឹងហើយវានៅ warning ទៀតយើងដាក់នៅក្នុងកラムហ្មងអូខេប៉ុន្តែយើងរាយដាក់នៅក្នុងកラムទេពីពួកអីយើងត្រូវការវិចិត្រដែលមានភាពផ្លាស់ប្ដូរគឺយើងមាន thread មួយទៀតគឺជា thread ដែលយើងត្រូវឲ្យអាលេខដែលវា load 1 2 3ហ្នឹងបាទ0 1 2 3ហ្នឹង វាបដូរអញ្ចឹងយើងអាចប្រើ constant constant បានទេ sorry បាទអញ្ចឹងយើងឲ្យដាក់អីគេឥឡូវខ្ញុំឧទាហរណ៍ថាខ្ញុំដាក់ថាលេខ1សិនចុះបាទអូខេខ្ញុំដាក់ថាលេខ1សិនចុះអូខេបន្ទាប់មកទៀតយើងមើលយើងคลิកទៅលើ scaffold មកយើងនឹងឃើញនេះកន្លែងបិទ scaffold អញ្ចឹងខ្ញុំនឹង design ឲ្យដូចគេខ្ញុំនឹងដាក់ floating action button floating បាទ floating action button មកវិញបាទ Okay. Okay. អញ្ចឹងនៅក្នុង floating action button វាមាន property chil ហើយនិង on press on press គឺជា event ដែលយើងត្រូវត្រូវធ្វើការធ្វើ event គឺមានដូចយើងត្រូវចុចយើងត្រូវ click តែឥឡូវ chil យើងដាក់អីគេឧទាហរណ៍យើងដាក់ icon អញ្ចឹងឯដើម្បីដាក់ icon បានយើងត្រូវហៅ class icon icon. អីគេ icon មាន s ហើយ .icon add អញ្ចឹងតែអញ្ចឹងវាត្រូវការ chil on press property មួយទៀត គឺ on press OK on press បាទ on press បាទ OK ហើយកន្លែងនេះគឺជាកន្លែងយើងធ្វើ event មានន័យថានៅពេលដែលគេចុច button ហ្នឹងតែយើងចង់ឲ្យគេធ្វើអីគេបាទ OK អញ្ចឹងនៅតម្រូវការរបស់យើងយើងចង់បានថានៅពេលដែលគេចុច button ហ្នឹងគឺយើងនឹងឲ្យលេខ លេខនឹង increase បាទអញ្ចឹងឥឡូវយើង save មួយសិនដើម្បីឲ្យយើងឃើញអាអា thich របស់យើងនឹងវានៅក្នុងកាដា screen man អត់អូខេអូខេអញ្ចឹងវាអត់នៅក្នុងកាដា screen ទេបាទអញ្ចឹងអត់ដឹងថាមកពីមូលហេតុអីអញ្ចឹងយើងត្រូវផាច់ជាយើងត្រូវថែម property មួយទៀត គឺ main access បាទ main access.center ពួកនេះវា center main តែវាអត់ព្រម center ណ៎នេះវាសុកចាប់ទៅ center នៅលើនោះបាទអញ្ចឹងយើងចាំឲ្យវា hot reload មួយសិនហើយខ្ញុំនឹងបញ្យោទៅក្រោយ main access ហ្នឹងអីគេ cross access ហ្នឹងអីគេអូខេបាទអញ្ចឹងឥឡូវវា center បាទអញ្ចឹង you can uh, you can mean you want it you can click button many time អញ្ចឹងយើង click button ហ្នឹងទៅលេខហ្នឹងវានឹង increase ទៅអត់អញ្ចឹងខ្ញុំនឹងបន្ថែមអាកន្លែងអឺលេខហ្នឹងឲ្យវានឹងដិតធំបន្តិចគឺយើងបើ style text style អូខេ text style ហើយយើងបើ font size man 22អូខេឃើញស្រួលឯអ្នកនេះហើយយើងបើ font weight font weight.bool បាទអូខេបែ 誒យើងចុច save មួយមកយើងនឹងឃើញអឺអអាលេខនេះវាយឺនធំជាងមុនបន្តិចហើយបាទโอเค Harry low អត់តាន់ចប់បាទយើង slow បន្តិចគ្នាយើងបាទដោយសារតែយ៉ាយ៉ាโอเคយើងឃើញលេខហ្នឹងអញ្ចឹងយើងចង់ increase លេខហ្នឹង អ <Sọc> ញ្ចឹងដើម្បីយើង increase បានលុះត្រាតែយើងមាន variable មួយដើម្បីយើង store តម្លៃដើម្បីនៅពេលដែលយើងចុច button បូកហ្នឹងទៅវានឹងបូកកើនម្ដងមួយម្ដងមួយម្ដងមួយអញ្ចឹងយើងអាច declare variable មួយនៅក្នុង state នេះ class state នេះមិនមែន declare នៅខាងលើនេះទេណាបាទមិនមែន declare នៅខាងលើនេះទេយើង declare នៅកន្លែង class state នេះអញ្ចឹងយើងចង់បានជាអីវាជាលេខ integer វាជាចំនួនគត់ទេត្រូវទេអញ្ចឹងយើងអាច declare ជា integer បាទ ចឹងខ្ញុំដាក់ថា number អញ្ចឹងទៅហើយ by default ខ្ញុំឲ្យ default value បើវាគឺ zero អញ្ចឹងខ្ញុំនឹងជំនួស number នេះជំនួសលេខ1នេះដោយ number ហ្នឹងក៏ប៉ុន្តែ number វាគឺជា integer ដូច្នេះ type bit ចិត្តរបស់យើងវាទៅទទួលតែជា string ទេបើមិនជាក្នុងករណីយើងចង់បរហា number ហ្នឹងនៅលើ screen លូត្រាតែយើង. to string ដើម្បី convert វាទៅជា string អូខេ អញ្ចឹងនៅក្នុងនេះយើងអាចទិសេពាក្យថាយើងទិសេថា number បូកបូកមានន័យថាយើងចង់បូកអឺអីគេយើងចង់យក number ស្មើ number បូក1មានន័យថាវាយើងចង់ឲ្យ number ហ្នឹងវាកើនម្ដងមួយអញ្ចឹងយើងអាច print បានយើងអាច print number ហ្នឹងបានអូខេយើងអាច print number ហ្នឹងបាន Okay. Hãy dương choj save. Mẹ. Okay. Hãy dương zoom out tím mao. Hãy nh choj nút bôk. Okay, chạm vi hot reload tíu tới. Vi hot reload không được chọ. Mẹ, vieng slow tíu khỉ ni dương. Chặng ở cái tê. Đời anh hi ủach phây tê. Ba. Chặng đời anh hi tròm tíu tới. Ba. ប្អូនខ្ញុំក៏ទ្រាំដែរអូខេចាំឥឡូវខ្ញុំចុចប៊ូតុងបូកហើយយើងមើលនៅកន្លែងរ៉ាន់នេះយើងឈរនៅលើแท็บរ៉ាន់នេះមកយើងនឹងឃើញលេខកើនឡើងម្ដង1 2 3 4 5អញ្ចឹង6អញ្ចឹងតែក៏ប៉ុន្តែ UI របស់យើងអាចមានការផ្លាស់ប្ដូរទេអញ្ចឹងនៅក្នុង stateful គឺវាខុសគ្នាជាមួយនឹង stateless បែបហ្នឹងមានន័យថាដើម្បីឲ្យ UI របស់យើងអាចរីបៀឡើងវិញគឺ stateful ធ្វើឲតបានទេប៉ុន្តែ scaffold sorry stateful វាធ្វើបានដោយសារតែ stateful វាមាន method មួយឈ្មោះថា set state ដែលវាអាចឲ្យវិជ្ជារបស់យើងមានការបៀឡើងវិញបានអូខេអញ្ចឹងយើងហៅ method set state មកហើយយើងបោះ number បុកៗដាក់ចូលទៅក្នុង set state ហ្នឹងទៅហើយយើងចុច save អូខេ អូខេអញ្ចឹងយើងនឹងឃើញ number របស់យើង increase ឡើង6អីអូខេហើយយើងនឹងចុចបូកមួយទៀតមក4 / 9 10 11ឃើញទេឃើញកើតហើយអ្នកទាំងអស់គ្នាបាទឃើញអត់បាទអញ្ចឹងអត់មានជិបញ្ហាទេបាទអញ្ចឹងអានេះគ្រាន់ជា project ដំបូងដែលយើងធ្វើតាក់ទងជាមួយនឹង counter app ដែលយើង design ឡើងវិញឲ្យដូចទៅជាមួយនឹង flutter ហើយនឹងខ្ញុំបងយោអ្នកនរអ្នកនរគ្នាត定ជាមួយនឹង widget មួយចំនួនបាទអូខេអញ្ចឹងដូចនៅកន្លែងនេះអីដើម្បីកុំឲ្យ IDE យើងវា warning វាធ្វើឲ្យ computer យើងអាច slow ដែរបាទអញ្ចឹងយើងដាក់ constant ទៅបាទណាយើងដាក់ constant ទៅហើយកន្លែង home នេះក៏អញ្ចឹងដែរយើងដាក់ constant ទៅអូខេបាទអញ្ចឹងយើងដាក់ចឹងទៅអូខេអញ្ចឹងនៅក្នុង video នេះវាយើងយូរបន្តិចអ្នកនរគ្នាប៉ុន្តែ ខ្ញុំសង្ឃឹមថាប្អូនគ្នានឹងមើលវីដេអូពីដើមដល់ចប់ហើយកុំភ្លេច follow តាមផងដើម្បីយើងឆាប់ចេះអូខេអរគុណច្រើនអ្នកប្អូនគ្នាហើយយើងនឹងជួបគ្នានៅវីដេអូក្រោយដែលយើងនឹងរៀនបន្ថែមតក្កតងជាមួយនឹង container widget បាទអូខេអរគុណច្រើនអ្នកប្អូនគ្នាបាយបាយ good night